ម៉ោង5ហើយតែចេញពីរៀនម៉ោង5ហើយ ថតបើកថតក្នុងបានតាឬក្នុងឬបានថតទេថតឬទេ ថត បើកឬទេ បើតោះមើលកដោបមើលកដោបមើលកអួយតិចគិតអា អូនឯងកុំខឹងបងណាបងចាំបងទិញកដោជូនមួយដែលប្រើថាពាក្យស្អួយគ្មានកដោគ្មានអឺ បីបីអឺបាយ បានខែទៀតបានលក់កដោបនោះ ដូបហ្នឹងឯងដូបហ្នឹងកន្លះខែទៀត ខ្លះខែទៀតបានលក់ណា បាទ ពេលចាប់ កន្លះខែទៀត ពេលចាប់លក់ចាំមក អោះចូលមក ឡប់ឡប់កុំចេញណាវុំវ៉ាអឺបងប្អូនមើលកដោបហ៎ជុំយ៉ាអើយនេះវិធីសាស្ត្រចិញ្ចឹមកដោបហ៎បងប្អូនហ្នឹងខ្ញុំអត់ចេះចិញ្ចឹមចឹងទេចេះតែដើរចាប់តាមព្រៃ បាញ់មកហ្នឹងគូ ទៅទៅមួយថ្ងៃធំធំលឿនមែន លឿនណាស់ឲ្យតែចំណៃដល់ អូចិត្តល្មមហូបហើយ ពីមុនប្រហែលថ្ងៃប្រហែលជា4 5ថ្ងៃមុនមួយថ្ងៃមកតេះកង់3 អាចចង់ថ្ងៃមកតមុន ឥឡូវនេះមួយថ្ងៃពីតេះកង់3ហ្នឹង ដល់ គោថាស៊ីស្មា លេលេងលេងចូលដាក់ដើមពូតដើមអីទៀត អើពោតលៃ អូអានេះមិនមែនពូតយើងទេ អត់ទេទៅចូលពោតគេឲ្យគេរកពោតលៃ ធំលឿនមែនទេប្រហែលមើលតាំងពីខ្ញុំមកកន្លះខែនៅនៅទេ នៅទេបាន វាលឿន លឿនលឿនទៅមែនទេអានោះបានធំមែនទេណាខាងនោះ ខ្ញុំធ្វើខ្ញុំអត់ការងារអីបកកុំឲ្យនៅផ្ទះកុំឲ្យដល់ថតវិញដល់ថតមកវិញបានស្មៅហ៎ តែទៅបរៀនអត់កើត នេះណានៅផ្ទះអត់មើលច្ដាក់ត្រង់កដោបឡើយហ្នឹងអត់មើលបានណាមើល ទៅទៅទី អូមកកំប៉ុងប្រហែល1000 5000ហ្នឹងគេលក់ហ៎ បងមើលតម្លៃខ្លះគឺ ខ្ញុំមិនដែលទិញទេកដោបហ្នឹងការឃើញចង្អេចង្អាក់ពីបីគ្រាប់ពេញកំប៉ុងលែងទិញម្ដងខ្ជិល មានតា លេងមកកំប៉ុង5000អីទិញសាច់គោភ្លាដាក់គួរដល់1000មក អានេះចំណៃគេប្លែក អានេះប្លែកមកប៉ុន្តែឆ្អប់អារឿងអីបើច្បូថ្មិញដូចគេមិនអីទេ បើពេញពងផងណាខ្ទិះណាណា ទី ខ្ទិះណា ហ្នឹងហើយបិទវិញអញ្ចឹងបានរោងចំកដោបកោខ្ញុំការឲ្យបានផ្ទះប្រហែលរោងចំកដោបហ្នឹងមិនបាច់ទេអត់បានប៉ុណ្ណឹងទេណាបងប្អូនតសអស័យដើររេវិញស្អីគុលស័យយកមកធ្វើ នេះសក់ជ្រុងណា សិតអីរោងកដោបសិតអសជ្រុងមើលកាលការឲ្យបានផ្ទះប្រហែលរោងកដោបបាច់លុយបាត់ចានេះទនេចែអញ្ចឹងដាក់ឯណា ហើយតង់អត់ទៀតហើយណាមួយវាថោកទៀតចាប់ពេលបានថ្លៃទៅឡើងវិញប្រាក់ដបូលមក ដាក់បងមកហើយ ទៅដបូលមកដូរទៅរឺមកហើយទៅផ្ទះនេះ កដោក៏មានទាក៏មានញ៉ាំរកប៉ុនទានេះអត់មានវិធីសាស្ត្រចិញ្ចឹមទេ អត់ទេអត់មាន អានោះប្រឡែងចោលហ្មងបើនៅចិត្តតែខ្ញុំគេចិញ្ចឹមមកបំផ្លាញអាខ្ញុំដាំអាលពៅសក់ពីវិគមស៊ីអស់រហូត ត្រង់នៅក្នុងនោះ ខ្ញុំអត់ចង់ចិញ្ចឹមទាហ្នឹង ចូលបានព្រោះអត់មានអី អត់មានគ្រូមកដែរ អត់មាន លាងចានឆ្នាំងរួចចា ណៅ ខ្ញុំលាង មក ចឹងហ៎ចឹងហ៎បុរសមីម៉ាយបុរសពោះម៉ាយចឹង ពោះម៉ាយអញ្ចឹង ពោះម៉ាយអត់មានប្រពន្ធទេលាងចានខ្លួនឯង នេះវារយឈ្មោលដល់ពេលយើងយកចេញមក មេរយឈ្មោះដែរ រយឈ្មោលហើយគាត់ចេញ ហើយចេះយើងទំនេរចាស់យើងដាក់ ឈ្មោលស្វាគមន៍ហើយ ដាក់មួយស្វាគមន៍ គាត់ចេញមកប៉បអាឈ្មោលដាក់ក្លឹបមួយ ទាកប៉ាក៏ចាំឆាប់បានចង្ហាន់ដែរលឿនធំលឿនចង់ប្រហែលកដោបដែរហ្នឹង អស់ហើយមានស្អី មើលដល់តាមចាស់ផ្ទះកលឹងជុំវិញលើ មានតែមន់មន់អាស្បុកក្រាបហើយនោះអាស្បុកនោះអាប៉ុណ្ណេះគេអើមានពង កន្លែងនោះមិញរោងចាំកដោបកន្លែងនេះវាទ្រង់ចាំទាតទៅពេលទ្រង់ចាំទាចាំមិនឲ្យមន់នៅជាមួយទាចឹង វាលោអត់ចិត្តអត់អីទេ អឺ វានៅជាមួយគ្នាស្អាតហើយកាយក៏វាមិនកាយ នេះជាការនេះស្លៅម៉ៅក៏គាត់ដាំដែរបើថាមួយម៉ាយស្លៅម៉ៅធ្វើលក់ធ្វើអីហំដែរ នេះ កំពុំមកស្អែក គូ អាហ្នឹងដល់ពេលស្អែកផ្កាចេញមកស្អាតហើយ បាទចាយ ជុំវិញផ្ទះដំណាំជុំវិញផ្ទះនៅក្បែរជើងភ្នំប្រអិនលក់លោតភ្នំប្រអិនលក់លោតភ្នំភ្នំអីខ្លះភ្នំនេះច្រើនពេកបាន ចាយតាមម្ដេញ នឹងដើមម្ដេញហ្នឹង នេះក្រូចក៏ផ្លែដែរឆ្មាអត់ក្រប អេអានេះក្រូចឆ្មាជប៉ុននេះ ក៏អត់ក្រប អាធំធំអត់គ្រាប់ហ្នឹងហើយនេះនេះផ្លែវានេះ នេះរូបរាងអានេះមួយនេះអាទូនេះស្ញេះ នេះក្រូចគេហៅក្រូចបើខ្ញុំហៅក្រូចជប៉ុនណាក្រូចកបហ្នឹងផ្លែអត់មានគ្រាប់ទេធ្វើងំងៅអត់ឆ្ងាញ់ទេអាហ្នឹងហ៎អានេះដើមម្ដេញម្ដេញទិញគេទេគេដឹកដើរលក់ហ្នឹងមែននេះផ្កាឡើងព្រាតហើយជាមួយដល់មើលផ្លែមើលបេះជាមួយដល់ពេលផ្លែមើលសាកជាមួយម្ដេញហ្នឹងវារសជាតិប៉ុណ្ណា ដុំបញ្ចូលទូរស័ព្ទមកសាលាមានភ្លើងបញ្ចូលចឹងទៅភ័យអីចេញមកវិញថតតាមចិត្តរំដល់ផ្ទះ ភ្លើងពេញនោះ ភ្លើងពេញ ថតការនោះលោយ៉ាង ដើមអាំងដើមអីគេ នឹងប្រទៀលអីគេស្គាល់អត់ អនឹងប្រទៀលដែរហ្នឹងដើមពុលឯង អត់ដឹងទេកាប់ចោលហើយឥឡូវវាលាស់មកផ្កាស្អាត អាំងនៅតាមភ្នំមានហ៎ អត់ដឹងដែរ មើលទៅមើលក្រៀកតិចមើលផ្កាខ្ញុំឃើញតាមភ្នំមានដោះតាហ្នឹងតែអត់ស្គាល់ឈ្មោះវាដឹងដើមស្អីផងមានណាស្គាល់ដើមផ្កាអីគេនេះទេផ្កាវាស្អាតដែរដើមនឹងដើមស្អីគេទេ ស្វាក់ហើយហើយអាសំវិញសំថ្ងៃ3 4ថ្ងៃ បានណាប៉ុណ្ណឹងបានណាយកទៅផ្ទះទៅអីនឹងមើលប៉ុណ្ណឹងបានណាមិនជំរាបលាក៏ដឹងដល់បាយបិទដែរនេះ។